បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រី បាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថា ក្រោយភ្លៀងមួយមេជប់មិញនេះបាទធ្វើឲ្យផ្ទះប្រជាពលរដ្ឋច្រើនខ្នងបានលិចលង់ បាទភ្នំពេញគូបញ្ជាក់ឡើងវិញថានៅថ្ងៃទី15ខែកញ្ញាឆ្នាំ2020នេះ ក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងពីស្ថានភាពបាទអាកាសធាតុនៅកម្ពុជាថ្ងៃទី16ដល់ថ្ងៃទី22ខែកញ្ញាឆ្នាំ2020បាទជាក់ស្ដែងក្រសួងបានបញ្ជាក់ថាតាមរយៈការតាមដានវិវត្តនិងការប្រែប្រួលជាបន្តបន្ទាប់នៃអាកាសធាតុគេសង្កេតឃើញថាខ្យល់មូសុងនេះរដូវបង្កើតល្បឿនមកបក់មកលើកម្ពុជា បាទក្នុងនោះដែរសម្ពាធទាបសកម្មនៅលើសមុទ្រប៉ាស៊ីហ្វិកនិងវិវត្តខ្លួនជាបន្តបន្ទាប់ជាបាទសម្ពាធទាបរួចនឹងទៅជាកូនព្យុះដែលឆ្លងកាត់បាទប្រទេសហ្វីលីពីនព្យុះនេះនៅថ្ងៃទី16ខែកញ្ញានិងបន្តដំណើរចូលមកដល់បាទឈូកសមុទ្របាទតុងកឺរួចចូលប្រទេសបាទវៀតណាមភាគកណ្ដាលបាទគៀកព្រំប្រទល់បាទខាងជើង ស្ថានភាពបែបនេះធ្វើឲ្យបាទបណ្ដាខេត្តតាមតំបន់វាលទំនាបបាខេត្តកណ្ដាលសីតុណ្ហភាពអបបរមាណចាប់ពី21ដល់26.6អង្សាសេស្ថានភាពអបបរមាណចាប់ពី30ដល់33បាអង្សាសេបាននៅថ្ងៃទី16ដល់ថ្ងៃទី18ខែកញ្ញានេះ នឹងអាចមានភ្លៀងធ្លាក់បារីយ៍ប៉ាយនៅក្នុងកម្រិតបរិមាណចាប់ពី3តិចទៅបង្គួរបន្ទាប់នោះភ្លៀងនឹងបង្កើតការធ្លាក់រាយប៉ាយក្នុងបាទកម្រិតបរិមាណពី សីតុណ្ហភាពអបបរមាណចាប់ពី28ដល់30អង្សាសេនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតពី ក្រសួងធនធានទឹកក៏អំពាវនាវទៅដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះបាបាទភូមិធម្មជាតិដែលអាចកើតមានបាជាអាចសំខាន់បាជាប់មាត់បាផ្លូវមាត់ទឹកនិងជាប់ជួរភ្នំមូលហេតុដែលបង្កដោយទឹកជំនន់បាផងដែរបញ្ញាធ្វើដំណើរអ្នកនេសាទសមុទ្របាមូលហេតុភ្លៀងធ្លាក់បារលកសមុទ្រអាចមានកម្ពស់ពិសេសបាគឺថ្ងៃទី13ដល់ថ្ងៃទី26ខែកញ្ញា បាយ៉ាងណាមិញនៅថ្ងៃទី17ខែ9ឆ្នាំ2020នេះវេលាម៉ោង22:15នាទីបាត់ខ្លួនក្មេងស្រីម្នាក់បាននឹងផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងបានលិចលង់បាទដោយសារតែទឹកភ្លៀងបាននៅខុំបាទចំនួន4និងស្រុកប្រិណប់ខុំទទួលទៅតឹងបាទខុំអូអណ្ដងខុំសំរងខុំប្រិណប់បាននេះគឺសសងតែបណ្ដាមកពីបាទ ភ្លៀងធ្លាក់ផងដែរបាទការពីម្សិលមិញបាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាប